ាប់ហើយកូនព្រះអង្គចាប់ចិត្តតែព្រះអង្គនៅនឹងពិសេសទីទេអូអឺដល់នោះចូលនិយាយអំពីប្រភេទរបស់អនាគតនៅយន័យកសាធារណៈអនាគតគឺជាវិញ្ញាសាធារណៈដែលមានសមត្ថកិច្ចដើម្បីសម្រេចនៅការចំណាយអនាគតដោយផ្សាយគឺជាអនាគតតាមប្រធានសិទ្ធិមានដូចជាអភិបាលខេត្តវិធីដែលមានភារកិច្ចដូចជាចំណាយនៃប្រតិបត្តិការរាយថោកក្នុងមណ្ឌលរាជធានីរបស់ខ្លួនហើយលោកនាយអនាគតតាមការប្រធានសិទ្ធិក៏មានសិទ្ធិការកំណត់ក្នុងរង្វង់សិទ្ធិប្រទៀននៃអន្តរជាតិដែលធ្វើឡើងដោយអនាបត្តិដើមខ្សែរដ្ឋមន្ត្រីទាំងឡាយជាអ្នកនយោបាយដែលក្នុងឋានៈជាអនាបត្តិផងលោកត្រូវទទួលខុសត្រូវដូចដែលបានចែងក្នុងច្បាប់រដ្ឋធម្មនុញ្ញហើយទទួលខុសត្រូវផ្ទាល់ខ្លួនចំពោះនយោបាយរដ្ឋមន្ត្រីបាទវាចំពោះកំហុសរបស់ខ្លួនបាទរាជកណៃកកណៃកគឺជាអ្នកគួរខុសត្រូវដំណាក់កាលចុងក្រោយនៅការប្រតិបត្តិការហិរញ្ញវត្ថុរបស់រដ្ឋដែលពាក់ព័ន្ធការចំណាយនិងចំណូលហើយវាបែងចែកជា2គឺកណៃកផ្ទាល់របស់ប្រតិភូកណៃកនៃការគ្រប់គ្រងរដ្ឋបាលហិរញ្ញវត្ថុបាទកណៃកផ្ទាល់របស់រដ្ឋាភិបាលគឺជាកណៃកណៃកនៃនីតិសាមញ្ញហើយនឹងជាកិច្ចទទួលខុសត្រូវប្រតិបត្តិការនៃជាអ្នកនៃទទួលបន្ទុកដោយរដ្ឋលើកលែងតែកិច្ចប្រតិបត្តិការណាលើការអនុវត្តត្រូវបានប្រគល់ឲ្យដោយអ្នកនៃសាធារណៈបតីទៀតជាណៃកនៃការគ្រប់គ្រងតបាហិរញ្ញវត្ថុគឺជាគណៈកម្មាធិការកពិសេសទទួលបន្ទុកពីពន្ធលោបាក់ពីខុសគ្នាពីខុសគ្នារវាងអនាបកនិងគណៈកពីខុសគ្នារវាងអនាបកនិងគណៈកគឺអនាបកមានទួលនីតិសកម្មសង្កាត់សំខាន់មានទួលនីតិសង្កាត់សកម្មសំខាន់ជាអ្នកសម្រាប់ឲ្យក្នុងគណៈជារដ្ឋត្រីអនាបកគ្រប់គ្រងផែនការតាមក្រសួងរបស់ខ្លួនក៏ប៉ុន្តែគាត់មានសិទ្ធិកាន់កាប់នមូលទីទេបាទចំណែកក៏គឺជាការទទួលខុសត្រូវនៅដំណាក់កាលនៅការប្រតិបត្តិនៃកិច្ចប្រតិបត្តិការហិរញ្ញវត្ថុរបស់រដ្ឋពាក់ព័ន្ធនឹងការចំណូលចំណាយបាទហើយនៅក្នុងនេះដែរតាមចំនួននេះវិញ២អនាបកគឺអនាបកដើមខ្សែនិងអនាបកដើមខ្សែគឺស្ថិតនៅក្រសួងហិរញ្ញវត្ថុនិងក្រសួងសេដ្ឋកិច្ចដល់ពេលអនាបករោងមានឯកណ្ឋនៅតាមរាជធានីខេត្តដែលប្រមូលឬក៏យើងប្រមូលគាត់ណាគាត់អីចឹងបាទហើយអនាបកនេះគឺមានសិទ្ធិជាមានសិទ្ធិទៅឲ្យចំណៃកបណិធម្មនេះនេះគ្រប់គ្រងរបាយការណ៍តន្លីចំណូលចំណាយតាមការជាតិបាទហើយគណៈកនេះក៏មាន2ដែរគណៈកដើមខ្សែគឺទូបន្ទុកណាទូបន្ទុកពីអនាបកបាទភាសាសាច់ទឹកប្រាក់ទុកបាទហើយ
ឯកណៃកោរោគឺធ្វើការនៅតាមរាជធានីខេត្តបាទរិះសាមជីស្នាមអីស្ដាមនៅក្រឹតណាទីបាទអរគុណច្រើនបា